នេះគឺរៀងប្លែកជាងរដងខ្ញុំនាំអ្នកគ្នាមកអានបក MacBook Pro ជាមួយខ្ញុំហើយ yes MacBook នេះគឺខ្ញុំទិញកាលពីម្សិលមិញទេអញ្ចឹងនៅក្នុងប្រអប់នេះគឺខ្ញុំទទួលបានតំណប់ទ្រាប់ keyboard មួយហើយក្នុងប្រអប់ក៏គេឲ្យក្នុងមិនក្នុងប្រអប់ទេក្នុងប្រអប់អាភ្លើងហ្នឹងគេឲ្យកាបូបដាក់ MacBook មួយដែរចំណែកឯក្នុងនេះគឺយើងមាន MacBook Pro chip M3 Pro ដែលមានទំហំ RAM 18GB ហើយជំ storage 5 1TB ដោយសារតែ512ខ្ញុំឃើញវារៀងទូបន្តិចហើយមាន1T ក៏ខ្ញុំយក 1T ហ្មងទៅតែតម្លៃរបស់គ្នាច្រើនណាតម្លៃរបស់គ្នាប្រហែលជា200អញ្ចឹងខ្ញុំទិញនេះគឺតម្លៃ$1489 លុយសន្សំសុទ្ធអត់បង់រំលោះទេគោលការណ៍របស់ខ្ញុំគឺអត់ជាពាក់គេទេអញ្ចឹងខ្ញុំនាំអ្នកគ្នាមកអានបុកអញ្ចឹងយើងអាចបែរកាមេរ៉ាមកក្រោមនេះមកអញ្ចឹងក្នុងនេះគឺ MacBook បញ្ជាក់ MacBook នឹងទិញមកទឹកទេខ្ញុំគ្រាន់តែMacBook ទិញមកទឹកទេខ្ញុំគ្រាន់តែរៀបវាដាក់ចូលប្រអប់ហើយខ្ញុំធ្វើ unbox សម្ដែងធ្វើ unbox តែ MacBook ខ្ញុំទិញមកទឹកទេបើសិនជាទិញថ្មីតម្លៃក៏ហើយក៏$17,800ដែរប៉ុន្តែអានេះគឺមកទឹកតម្លៃវាល្អហើយក្នុងនេះថ្មីជ្រើងហ្មងនិយាយទៅ MacBook ដែលខ្ញុំទិញគឺថ្មីជ្រើងហ្មងអត់មានឆ្កូតអត់មេទាំងអស់ទាំងអីក្រនអីភាគរយថ្មក៏100%ដែរអញ្ចឹងយើងធ្វើការ unbox ទាំងអស់គ្នាអញ្ចឹងយើងសម្ដែងធ្វើ unbox ទៅអញ្ចឹងក្នុងនេះយើងមាន MacBook Pro នៅពេលដែលយើងបើកប្រអប់មកយើងនឹងឃើញ MacBook នៅក្នុងនេះអញ្ចឹងខ្ញុំធ្វើការដក MacBook ចេញមកអ្នកឃើញ seal ប្រអប់វាលហែកដោយសារហ្នឹងរបស់មកទឹកហើយខ្ញុំរៀបចូលដើម្បីយកថតដាក់ TikTok ហើយនៅ YouTube ឯងអញ្ចឹងយើងមាន MacBook មួយដែលមានឈ្មោះថា MacBook Pro chip M3 ដែលមានទំហំទុក 1TB RAM 18GB នៅក្នុងប្រអប់គឺយើងទទួលបានសភៅណែនាំមួយហើយនឹងឆ្នាំងសាកខ្សែសាករបស់ Apple ខ្សែសាក Mac ពី Type C ទៅអានេះខ្ញុំមិនដឹងឈ្មោះវាហៅអីគេទេចំណែកឯក្នុងប្រអប់នេះក៏យើងទទួលបានឆ្នាំងសាក96Wដែរអញ្ចឹង yes មួយសិតហើយជីវិតជា developer មិនចាំបាច់មានច្រើនទេបើសិនជាបងប្អូននិស្សិតដែលចង់រៀនសូត្រហើយប្រើរបស់បានយូរសន្សំលុយ700-800ឲ្យបានទៅហើយទិញតែ MacBook មួយទៅគឺប្រើបានយូរហើយអញ្ចឹង MacBook នេះគឺចាំខ្ញុំបើកឲ្យមើលខ្ញុំ set up បានច្រើនដែរហើយចុះឥឡូវនេះខ្ញុំធ្វើការបើកឲ្យអ្នកនរគ្នាមើលយើងមិនតម្លាក់កាមេរ៉ាទៅក្រោមនេះទេឆ្នាំងសាកវាគឺថ្មីជ្រើងហើយ MacBook គឺតួថ្មីជ្រើងហ្មងអញ្ចឹងអ្នកគ្នាមើលថ្មីជ្រើងអត់មាននេះទេគឺចាំងតែម្ដងហើយអីក្រង់អីក៏ចាំងដែរអ្នកគ្នាមើលឃើញទេ HDR display អត់មានទេ port អីគឺនៅស្អាតទាំងអស់អត់មានឆ្កូតអត់មានទាំងអស់ទាំង HDMI ទាំង port Type C សងខាងទាំង audio jack និយាយទៅគឺមួយសិតនេះគឺខ្ញុំទិញមកប្រើសម្រាប់4ឆ្នាំ5ឆ្នាំ 18GB RAM គឺរត់បាន5ឆ្នាំខ្ញុំប្រើគឺទៅលើ iOS Native AI Development ជាមួយនឹង Android Application Development ហើយជាពិសេសគឺខ្ញុំយកមកពង្រឹងទៅលើ Backend Server Side ដើម្បីបង្រៀនសិស្សរបស់ខ្ញុំឲ្យគាត់ស្វែងយល់កាន់តែខ្ពស់កាន់តែជ្រាលជ្រៅអញ្ចឹងបើសិនជាអ្នកគ្នាចង់បានវគ្គសិក្សាល្អហើយមានគុណភាពខ្ពស់ពីបទពិសោធន៍ជាក់ស្ដែងពីចំណេះដឹងពិតៗអញ្ចឹងអ្នកគ្នាអាច contact មកកាន់ខ្ញុំបានបច្ចុប្បន្នគឺខ្ញុំមាន discount $15ហើយអ្នកនរគ្នាក៏អាចមើលវីដេអូនេះហើយអាចប្រាប់ខ្ញុំមកថានេះហើយខ្ញុំសល់តែម្នាក់ទៀតទេពេញហើយថ្នាក់ហ្នឹងចាប់ចូលរៀនថ្ងៃទី22ខែនេះខែ3នេះឆ្នាំ2026អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាបាយបាយ